បាទសួស្តីអ្នកទាំងអស់គ្នាបាទមេរៀនថ្ងៃនេះគឺឆ្លើយតបទៅនឹង comment របស់ប្អូនម្នាក់អធិស្ឋានផងខ្ញុំមិនដឹងថាប្អូនឬក៏បងខ្ញុំដែរគាត់បានសុំឲ្យខ្ញុំធ្វើវីដេអូមួយទាក់ទងនឹងមូលដ្ឋានគ្រឹះនៃការសរសេរបាទអញ្ចឹងថ្ងៃនេះខ្ញុំចេញវីដេអូនឹងតែម្ដងបាទអញ្ចឹងbasic paragraph writing បានន័យថាមូលដ្ឋានគ្រឹះនៃការសរសេរកថាខណ្ឌបាទពេលដែលខ្ញុំប្រែខ្មែរទៅវារៀងមិនសូវជាធ្លាប់ប៉ុន្តែសម្រាប់អ្នកដែលស្គាល់ paragraph ហើយប្រហែលជាអត់អីណា paragraph ហ្នឹងហើយអញ្ចឹងយើងប្រែខ្មែរប្រែថាកថាខណ្ឌណាបាទគេសួរថា what is a paragraph តើអ្វីទៅជា paragraph បាទចឹងកន្លែងនេះគេឆ្លើយមក a paragraph is a group of sentence about one main idea បាទ a paragraph is a group of sentence about one main idea តែយើងប្រែថាកថាខណ្ឌគឺជាក្រុមប្រយោគអំពីគំនិតសំខាន់មួយបាទក្រុមប្រយោគអំពីគំនិតសំខាន់មួយបានន័យថានៅក្នុង paragraph មួយវាមានច្រើន sentence បាទដែល sentence ទាំងអស់ហ្នឹងវាគ្រប់គ្រងគំនិតតែមួយទេឧទាហរណ៍ថានិយាយពីសត្វឆ្កែជាមិត្តល្អអញ្ចឹងវាគ្រប់គ្រងតែគំនិតហ្នឹងទេអត់និយាយចាកប្រធានបទហ្នឹងទេបាទអញ្ចឹងបានន័យថាកថាខណ្ឌគឺជាក្រុមប្រយោគច្រើនបានន័យថាមានប្រយោគជាច្រើនទៅមួយក្រុមទៅគេហៅថាមួយកថាខណ្ឌហ្នឹងហើយបាទ so a paragraph is a group of sentences about one main idea ការសរសេរនៅក្នុងភាសាអង់គ្លេសយើងហៅថា paragraph writing ការសរសេរជាកថាខណ្ឌហ្នឹងគេប្រៀបប្រដូចវាទៅនឹងburger បាទបងប្អូនគ្នាស្គាល់ burger ហើយណាបាទអញ្ចឹងដើម្បីឲ្យងាយចងចាំគេប្រៀបប្រដូចទៅនឹង burger យើងមើលនៅផ្នែកខាងលើនៃ burger ហ្នឹងគេហៅថា topic sentence បាទ topic sentence ហើយនៅផ្នែកកណ្ដាលនៃ burger ដែលគេដាក់បន្លែដាក់សាច់ដាក់ cheese ដាក់អីហ្នឹងវាមានច្រើនស្រទាប់ផ្នែកកណ្ដាលហ្នឹងគេហៅថា supporting sentence បាទ supporting sentence ហើយ supporting sentence នេះបើយើងប្រែទៅយើងប្រែថាប្រយោគគ្រប់គ្រងបាទពីព្រោះវាយើងដាក់វាមកដើម្បីគ្រប់គ្រងប្រធានបទដល់ពេល topic sentence ហ្នឹងគឺជាប្រយោគប្រធានបទបាទហើយនៅចុងបញ្ចប់ហ្នឹងគេមាន concluding sentence បាទផ្នែកខាងក្រោមនៃ burger ហ្នឹងយើងហៅថា concluding sentence គឺយើងប្រែថាប្រយោគបញ្ចប់បាទប្រយោគបញ្ចប់សេចក្តីហ្នឹងហើយអញ្ចឹងរូបរាងរបស់ paragraph នៅក្នុងភាសាអង់គ្លេសហ្នឹងគឺវាស្តៀងទៅនឹង burger ដែរណាតោះយើងមើលថាវាស្តៀងមិនខ្លះអញ្ចឹងដំបូងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាអានparagraph មួយនេះហើយនេះគឺជា paragraph ខ្លីទេប្រហែលជា100ពាក្យជាងហើយខ្ញុំព្យាយាមសម្រាំងយកពាក្យដែលងាយស្រួលសម្រាប់ទាំងអស់គ្នាដែលមានកម្រិត elementary ឬក៏ pre intermediate ទាំងអស់គ្នាអាចប្រហែលជាងាយស្រួលយល់បាទបើសិនជាទាំងអស់គ្នាត្រឹមតែ starter beginner រឿងពិបាកយល់បន្តិចប៉ុន្តែអាចព្យាយាមបានហ្នឹងហើយអញ្ចឹងអាច stop វីដេអូនឹងសិនហើយនាំគ្នាអានកថាខណ្ឌនេះប្រហែលជា2ទៅ3នាទីសិនទៅអូខេអញ្ចឹងបន្ទាប់ពីអានហើយខ្ញុំមានសំណួរខ្លះឲ្យអ្នកទាំងអស់គ្នាឆ្លើយតើទាំងអស់គ្នាស្គាល់ topic sentence ទេខ្ញុំសូមនិយាយជាអង់គ្លេសអ្នកគ្នាអធិស្ឋានផងខ្ញុំសូមនិយាយជាអង់គ្លេសទៅស្រួលអញ្ចឹងយើងមាន3មិញដែលខ្ញុំបង្ហាញនៅ burger យើងមាន topic sentence យើងមាន supporting sentence ហើយនិង concluding sentence អញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាអាច highlight ឬក៏គូសបន្ទាត់ឬក៏ចំណាំនៅក្នុងកថាខណ្ឌដែលខ្ញុំឲ្យអានមិញហ្នឹងតើអ្នកទាំងអស់គ្នាស្គាល់ topic sentence ទេស្គាល់ supporting sentence ទេហើយស្គាល់ concluding sentence ហើយឬនៅបាទអញ្ចឹងនៅក្នុង topic sentence ហ្នឹងមានប៉ុន្មានប្រយោគនៅក្នុង supporting sentence មានប៉ុន្មានប្រយោគហើយនឹងនៅក្នុង concluding sentence មានប៉ុន្មានប្រយោគ
nó không cả thà khăn mùi từng mùi nâng tao này ai kết mơ mà plate các bạn đã chẳng nhầm xong bật to đầu tiên nữa chẳng nhầm trong cách vì chỉ chấm này tôi đâm bay ở này tao này nghe vô chẳng topic sentence nâng nhầm xong mình prai thế tao này prai cả prai tới topic sentence ní cái topic sentence nó không có thà khăn đã này tao này bạn ăn mình bà dogs are great pets because they are really nice and friendly. Okay, dogs are great pets because they are really nice and friendly. But នេះគឺជា topic sentence ដែលគេហៅថាប្រយោគប្រធានបទបានន័យថាកថាខណ្ឌទាំងមូលនឹងនិយាយអំពីប្រធានបទនឹងឯងបាទវានឹងកថាខណ្ឌទាំងមូលនឹងលើកគំនិតដែលគ្រប់គ្រងនឹងប្រធានបទនឹងឯងបាទអូខេអញ្ចឹងយើងទៅតោះអញ្ចឹងខាងលើមិញខ្ញុំបង្ហាញ topic sentence ហើយនេះគឺជាគេហៅថា supporting sentence បើយើងប្រែទៅថាជាប្រយោគគ្រប់គ្រងអីគេគឺគ្រប់គ្រងប្រធានបទបាទគ្រប់គ្រងប្រធានបទមិញហ្នឹងបាទគ្រប់គ្រង topic sentence មិញហ្នឹងបាទអញ្ចឹងតោះយើងអានទាំងអស់គ្នា They are your best friend and I love being with you and they love តោះនេះថែមពាក្យមួយទៀតទៅ They love being with you dogs also help you feel better when you're sad if you're feeling sad they might wag their tails or lick your hand wag their tail បានន័យថាបកកន្ទុយ lick your hand លិតដៃបាទ lick ហ្នឹងលិតបាទ to make you happy moreover they're friendly to everyone no matter how old you are they are kind to you they like playing with kids and are gentle with them so dogs are good for families បាទអញ្ចឹងប្រមាណប្រយោគតោះយើងរាប់មកគ្នាមួយបាទយើងមកដល់សញ្ញាខណ្ឌហ្នឹងគឺយើងហៅមួយប្រយោគណា2អូខេ2ប្រយោគ3ប្រយោគហើយ4ប្រយោគអូខេហើយ5ប្រយោគបាទអញ្ចឹងបានន័យថា supporting sentence យើងមាន5បាទមាន5 sentence មាន5 sentence ដែល5ប្រយោគនេះគឺសុទ្ធតែគ្រប់គ្រងប្រធានបទមិញបាទសុទ្ធតែគ្រប់គ្រងប្រធានបទពេលនេះវាអត់ចាកប្រធានទេសុទ្ធតែគ្រប់គ្រងទាំងអស់អញ្ចឹងបន្តមកទៀតយើងមាន concluding sentence គឺជាប្រយោគបញ្ចប់បាទប្រយោគបញ្ចប់សេចក្តីអញ្ចឹងបញ្ចប់សេចក្តីយើងប្រើពាក្យចាស់ in conclusion in conclusion ប្រែថាម៉េច conclusion ហ្នឹងគឺការបូកសរុបសេចក្តីគឺការបំព្រួញសេចក្តីគឺការសរុបសេចក្តីមកហ្នឹងហើយអាចប្រែអញ្ចឹងទៅ in conclusion ហ្នឹងគឺសរុបសេចក្តីមកបាទ dogs are the best pets they're nice caring and friendly having a dog is like having a close friend បាទអញ្ចឹងនៅក្នុងប្រយោគបញ្ចប់របស់យើងមាន2ប្រយោគណាហ្នឹងហើយចាប់ពី in conclusion រហូតដល់ friendly ហ្នឹងមកប្រយោគចាប់ពី having រហូតដល់ friend ហ្នឹងមកប្រយោគទៀតអញ្ចឹងយើងមាន2ប្រយោគនៅពេលដែលដាក់បញ្ចូលគ្នាទាំងអស់ទៅបានអ្នកទាំងអស់គ្នាស្រួលមើលអញ្ចឹងខ្ញុំដាក់បញ្ចូលគ្នាទាំងអស់ឲ្យអ្នកទាំងអស់គ្នាស្រួលមើលនេះឃើញទេតោះយើងអានទាំងអស់គ្នាម្ដងទៀត Dogs are great pets because they are really nice and friendly. They are your best friend and love being with you. Dogs also help you feel better when you're sad. If you're feeling sad, they might wag their tail or lick your hand to make you happy. Moreover, they're friendly to everyone,
no matter how old you are they are kind to you they like playing with kids and are gentle with them so dogs are good for families in conclusion dogs are the best pets they are nice caring and friendly having a dog is like having a close friend បាទអញ្ចឹងបែងចែកជា3ផ្នែកអានឹងតាំងពីដើមរហូតដល់ចប់ណាអក្សរនៅក្នុងពណ៌លឿងនេះគឺជា topic sentence បាទ topic sentence ដែលយើងប្រែថាប្រយោគប្រធានបទនឹងឯងដល់ពេលអក្សរពណ៌សហ្នឹងគឺ supporting sentence ប្រយោគគាំទ្រដល់ពេលអក្សរពណ៌ green ពណ៌បៃតងហ្នឹងគឺ concluding sentence ប្រយោគបញ្ចប់បាទប្រយោគបញ្ចប់អញ្ចឹងនៅពេលដែលយើងដាក់វាបញ្ចូលគ្នាទៅបានយើងឃើញរូបរាងឃើញ format វាច្បាស់បាទអញ្ចឹងវាអញ្ចឹងឯងក្បាលតូចកតុយរាងតូចហើយកដាលនឹងធំដូច burger អញ្ចឹងខាងលើបន្តិចកដាលធំហើយខាងក្រោមបន្តិចបាទអញ្ចឹងជាទូទៅ supporting sentence ហ្នឹងវាមានច្រើនពីព្រោះអីវាត្រូវគាំទ្រ topic sentence អញ្ចឹងដើម្បីគាំទ្រ topic sentence បានក្បោះក្បាយតើយើងមាន sentence មាន supporting sentence ច្រើនបាទអាច3ឬក៏4 sentence អញ្ចឹងទៅបាទបានវាគាំទ្រទៅវា writing របស់យើងស្ដាប់ទៅគឺវាល្អបាទវាសមហេតុសមផលបាទអូខេហើយភាគច្រើននៅក្នុងបញ្ចប់សេចក្តីដែលគេហៅថា concluding sentence ហ្នឹងភាគច្រើនមិនទៅសេវែងពេកទេតែ1ឬក៏2 sentence ទេបាទតែ1ឬ2 sentence ទេហ្នឹងហើយអញ្ចឹងនេះគឺជា format ទាំងស្រុងគេហៅថា structure ក៏បាន format ក៏បានទាំងអស់គ្នានៃការសរសេរកថាខណ្ឌមួយបាទកថាខណ្ឌមួយដែលខ្លីបាទអញ្ចឹងវាមានប៉ុណ្ណឹងបងប្អូនគ្រាន់តែចាំថាវាមាន3ផ្នែកធំផ្នែកខាងលើហ្នឹងគឺ topic sentence ផ្នែកកដាល supporting sentence ហើយផ្នែកខាងក្រោមគេបង្អស់គឺ concluding sentence បាទហើយចំណាំជាទូទៅផ្នែកកដាល supporting sentence ហ្នឹងវាភាគច្រើនវាវែងជាងគេដោយសារវាត្រូវស្វែងរកគំនិតច្រើនដើម្បីមកគាំទ្រប្រធានបទរបស់យើងបាទអញ្ចឹងយើងមើលទៅប្រធានបទយើងថា dogs are great pets because they are really nice and friendly អញ្ចឹងប្រយោគទាំងអស់នៅក្នុង supporting sentence នឹងវាត្រូវតែ support topic នេះចាំមើល they are your best friend and love being with you អញ្ចឹងពួកគេគឺជាមិត្តល្អហើយចូលចិត្តនៅជាមួយអ្នកអញ្ចឹងប្រយោគនេះគឺវាគាំទ្រ topic នេះបាទហើយប្រយោគបន្ទាប់មកទៀតក៏គាំទ្រ topic នេះបន្ទាប់មកទៀតក៏គាំទ្របន្ទាប់មកទៀតក៏គាំទ្ររហូតដល់នេះស្ទើរតែគាំទ្រប្រធានបទនេះបាទអញ្ចឹងហើយបានគេហៅថា supporting sentence support នឹងគឺគាំទ្រណាបាទហ្នឹងហើយអូខេអញ្ចឹងខ្ញុំសូមសង្ខេបមកវិញអញ្ចឹង paragraph យើងមួយវាមានធាតុផ្សំ3ធំទី1គឺ topic sentence ទី2គឺ supporting sentence ហើយទី3គឺ concluding sentence បាទអញ្ចឹងបើសិនអ្នកទាំងអស់គ្នាចាំ3ចំណុចនេះទាំងអស់គ្នាអាចរៀនសរសេរ paragraph បានអាចរៀនសរសេរកថាខណ្ឌបានហ្នឹងហើយអញ្ចឹងដោយសារតែមេរៀននេះវា basic វាជាមេរៀនមូលដ្ឋានគ្រឹះអញ្ចឹងវាមិនសូវជាវែងប្រហែលទេហើយខ្ញុំអធិស្ឋានផងសម្រាប់ការបកប្រែបើសិនជាមានការខ្វះខាតព្រោះអីភាគច្រើនខ្ញុំបង្រៀនជាភាសាអង់គ្លេសសតដល់ពេលអញ្ចឹងទៅធ្វើការបកប្រែវារៀងឆ្កងបងប្អូនហើយបើសិនជាជំនាញខាងបកប្រែបដ ாய் អានឹងមិនជាបញ្ញាទេប៉ុន្តែជំនាញរបស់ខ្ញុំគឺខាងបង្រៀនភាសាអង់គ្លេសអញ្ចឹងខ្ញុំការបកប្រែហ្នឹងវាជាជំនាញមួយដែរប៉ុន្តែបន្ទាប់ពីការបង្រៀនទេបាទអញ្ចឹងខ្ញុំខាងគរុកោសល្យខាងបង្រៀនជាភាសាអង់គ្លេសបានភាគច្រើននៅក្នុងថ្នាក់ខ្ញុំបង្រៀនជាភាសាអង់គ្លេសទាំងអស់
និយាយគ្នាទាក់ទងជាភាសាអង់គ្លេសដល់ពេលអញ្ចឹងការប្រែជាភាសាខ្មែរវារៀងឆ្កោអធិស្ឋានកន្លែងហ្នឹងផងហើយហ្នឹងហើយសម្រាប់វីដេអូហ្នឹងវាខ្លីប៉ុណ្ណឹងហើយអរគុណសម្រាប់ការទស្សនាហើយបញ្ជាក់ផងដែរថានេះមេរៀននេះមិនមែនសម្រាប់អ្នកចេះហើយទេបាទសម្រាប់អ្នកដែលelementary កម្រិតដែលទៅតែរៀនទៅសេគេហៅថារៀន writing ដំបូងបាទអ្នកគ្នាអាចយកទៅ apply បានបាទហ្នឹងហើយអរគុណហើយអធិស្ឋានផងហើយជួបគ្នានៅវីដេអូបន្ទាប់បាយបាយ